សួស្តីបងប្អូនថ្ងៃនេះយើងសូមធ្វើការបង្ហាញអំពីទិដ្ឋភាពនៅក្នុងចកាពោតដែលយើងត្រៀមក្នុងការដាំដុះដើម្បីធ្វើការផលិតគ្រាប់ពូជបង្កាត់ជំនាន់ F1 ឬក៏គេហៅថា Hybrid F1 ហ្នឹងដោយយើងធ្វើការដាំដើមពោតមេបាមានន័យថាយើងបានធ្វើការស្រាវជ្រាវមកហើយថាចាប់គូមេបាណាទៅធ្វើឲ្យទទួលបានកូនបង្កាត់ដែលល្អអញ្ចឹងពេលនេះគឺយើងយកមកដាំដើម្បីធ្វើការពង្រីកគ្រាប់ដើម្បីផលិតគ្រាប់ iPhone ហ្នឹងអញ្ចឹងដែលយើងបានដាំនេះគឺធ្លាប់ប្រាំនៅវីដេអូមុនហើយក្នុងរងពិសោធន៍នេះគឺយើងដាំដើមឈ្មោលជាមួយនឹងមិនមែនដើមឈ្មោលគេហៅថាដើមបាជាមួយនឹងដើមមេដោយដើមបា2ជួរជាមួយនឹងដើមមេ4ជួរហើយដើមដែលដោតរស្មីនៅមុខនេះគឺជួររបស់ដើមបាហើយជួរដែលមានរស្មីនៅមុខនេះគឺ4ជួរនៅកដាននេះគឺដើមមេយើងសង្កេតឃើញថាលក្ខណៈស្លឹកវាក៏ខុសគ្នាដែរចង់ថាស្លឹកអាដើមបាផងយើងស្លឹកវាមានលក្ខណៈលាតសន្ធឹងប៉ុន្តែស្លឹកមេផងយើងដើមមេផងយើងណាពូជមេផងយើងគឺស្លឹកវាលក្ខណៈឈរតាំងមានថាស្លឹកវាគឺលក្ខណៈឈរជាតម្រតាំងតាំងអញ្ចឹងមើលទៅក៏ឃើញថាខុសផ្លាច់គ្នាដែរហើយរងពោតផងយើងនេះមានបញ្ហាមួយគឺកវ៉ាញ់ជ្រូកស្មៅកវ៉ាញ់ជ្រូកវាច្រើនវាច្រើនមែនទែនប៉ុន្តែរសារតែចន្លោះពេលនេះគឺដើមពោតផងយើងលូតផុតអីអញ្ចឹងគឺវាមិនសូវជាមានបញ្ហាខ្លាំងទេរសារផងយើងលូតផុតអញ្ចឹងវាទទួលបានពលឺអីគ្រប់គ្រាន់អញ្ចឹងទៅវាអាចស៊ូស្ទុះជាមួយនឹងកវ៉ាញ់ជ្រូកនឹងបានប៉ុន្តែវាមានបញ្ហាមួយទៀតគឺសត្វល្អិតចន្លោះពេលនេះរសារតែវាមានស្មៅច្រើនកវ៉ាញ់ជ្រូកច្រើនអញ្ចឹងទៅវាជាចម្រុះពពកសត្វល្អិតចង្រៃអីផ្សេងៗទៀតដែរអញ្ចឹងពេលខ្លះគឺយើងមានជួបកកៅជួបប្រពន្ធដើកមាសអីអញ្ចឹងអញ្ចឹងទើបយើងធ្វើការបាញ់ថ្នាំការពារបាញ់ថ្នាំការពារនឹងសម្រាប់សត្វល្អិតបដិញសត្វល្អិតហ្នឹងជាពិសេសគឺយើងព្រួយបារម្ភខ្លាំងបំផុតនោះគឺដកៅដែលគេហៅថាអាមីវ៉មអញ្ចឹងគឺនៅពេលខាងមុខទៀតនៅពេលដែលគេចិត្តចាប់ផ្ដើមនៅពេលដែលវាចាប់ផ្ដើមចេញផ្កាគេត្រូវត្រៀមផ្កាត្រៀមអីវាអញ្ចឹងចាំនឹងធ្វើវីដេអូថតសកម្មភាពនឹងបង្ហាញមួយសារទៀតពួកអីអានេះគឺយើងបដឲ្យវាធ្វើការបង្កាត់ដោយយើងអត់មានការ control គេសទេគ្រប់ក្រងគេសទេគឺយើងគ្រាន់តែកាច់ផ្កាឈ្មោះរបស់ដើមមេចេញហើយបដឲ្យគេសឈ្មោះរបស់អាដើមបានហ្នឹងគឺវាធ្លាក់ទៅលើស្នៀតពោតរបស់ដើមមេហ្នឹងដោយធម្មជាតិ